រដ្ឋបាលរាជធ anyway ានីភ្នំពេញប្រកាសមុខដំណែងអភិបាលរងរាជធានីភ្នំពេញ3រូបទៀតជាផ្លូវការអភិបាលរងរាជធានីភ្នំពេញចំនួន3រូបទៀតត្រូវបានប្រកាសតែងតាំងជាផ្លូវការនៅរសៀលថ្ងៃទី17ខែសីហាឆ្នាំ2022ពិធីនេះធ្វើឡើងក្រោមអធិបតីភាពលោកសក្តិសេធារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃព្រមទាំងមានការអញ្ជើញចូលរួមពីលោកម៉ប់សរិនប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញនិងលោកខុងស្រេងអភិបាលរាជធានីភ្នំពេញអភិបាលរាជធានីភ្នំពេញចំនួន បីរូបដែលត្រូវប្រកាសចូលកាន់តំណែងនេះរួមមានលោកឃ្លៀងហួតអតិតៈជាអភិបាលខណ្ឌជ្រោយចង្វាមកជាអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញលោកសុកពេញវុតអតិតៈអភិបាលខណ្ឌដូនពេញមកជាអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកហ៊ុនសុររធីអតិតៈអក្យនុយរងអក្យនុយកឋានអនតោប្រវេ ष ជាអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងអភិបាលរាជធានីភ្នំពេញ ក្នុងឱកាសនេះបានធ្វើការណែនាំឲ្យអភិបាលរងរាជធានីភ្នំពេញទាំង3រូបដែលត្រូវបានប្រកាសតែងតាំងថ្មីនេះត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការបំពេញការងារសហការឲ្យបានល្អជាមួយក្រសួងស្ថាប័នមន្ត្រីពាក់ព័ន្ធខណ្ឌទាំង14និងសង្គមស៊ីវិលអនុវត្តការងារដោយឈរលើស្មារតីទទួលខុសត្រូវនិងមានសាមគ្គីភាពផ្ទៃក្នុងល្អលោកសកសេតថារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃបានមានប្រសាសន៍លើកឡើងថាតាមច្បាប់ថ្មី រដ្ឋបាលរាជធានីភ្នំពេញនឹងត្រូវបន្តបន្ថែមអភិបាលរងចំនួន4រូបទៀតដើម្បីបម្រើសង្គមជាតិនិងប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញតែពេលនេះយើងបានប្រកាសតែងតាំងចំនួន3រូបសិននៅសល់1រូបទៀតយើងនឹងរៀបចំឡើងបន្តទៀតដូចនេះទេសម្រាប់អភិបាលរងទាំង3រូបដែលបានតែងតាំងថ្មីនេះត្រូវបំពេញការងារឲ្យបានល្អជូនរដ្ឋបាលរាជធានីដើម្បីទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋនិងដើម្បីធ្វើឲ្យរាជធានីភ្នំពេញ កាន់តែរីចចម្រើននឹងកាន់តែមានសភាពនភិបលោកសកសេដ្ឋាក៏បានធ្វើការណែនាំឲ្យរដ្ឋបាលរាជធានីភ្នំពេញបន្តថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈលើកកំពស់ជីវភាពប្រជាពលរដ្ឋនិងបន្តខិតខំដោះស្រាយបញ្ហាដែលនៅសេសសល់ក្នុងសង្គមចំពោះកម្លាំងប្រដាប់អាវុធក្នុងជួរគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញត្រូវបន្តគ្រប់គ្រងសភាបការ ទបស្កាត់បដល្មើសនានាឲ្យបានល្អនិងបំផុសប្រជាពលរដ្ឋឲ្យចូលរួមអនុវត្តធ្វើយ៉ាងណាឲ្យភូមិសង្កាត់មានសុវត្ថិភាពលោកសော့សេដ្ឋាបានបន្តបន្ថែមទៀតថាដើម្បីឲ្យរាជធានីភ្នំពេញមានសភាពលភាពកាន់តែល្អប្រសើរនោះ លោកស្នើឲ្យអាជ្ញាធររាជធានីគ្រប់ក្រងសំណង់ឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសបន្តដំឡើងដើមឈើនៅតាមទីសាធារណៈលើកំពស់បរិស្ថានដោយត្រូវបំផុសប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់ចិ្ប្រមឲ្យបានត្រឹមត្រូវនិងជំរុញឲ្យក្រុមហ៊ុនប្រមូលសំរាមទាន់ពេលវេលាបាទទូបីក្រុមហ៊ុនប្រមូលសំរាមទាំងបីបានអនុវត្តការងារល្អជាងមុនហើយក្តីគួរបញ្ជាក់ថាអភិបាលរងនៃគណៈអភិបាលរាជធានីភ្នំពេញគន្លងមុខនេះមានចំនួន6រួមក្នុងនោះមានលោកកាត់ឆែ លោកមានច័ន្ទយាដាលោកហួតហៃលោកកែវសកពិសីលោកសុយសេរិតនិងលោកនួនប៉ារ៉ាត់តែពេលនេះត្រូវបានបន្ថែមឲ្យមកកាន់ទូណឝទីនេះចំនួន3រូបបន្ថែមទៀតមានន័យថា អភ <preachers> ិប so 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 on... ាលរងនៃគណ so ៈអ <necessary> ភិបាលរាជធានីភ្នំពេញពេលនេះមានចំនួន9រូបហើយដើម្បីបម្រើសង្គមនិងប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញគណៈថ្នាក់ជាតិគណៈថ្នាក់ជាតិបានប្រតិភូកម្មវិស័យជាច្រើនមកឲ្យថ្នាក់ក្រោមជាតិអនុវត្តក្នុងការផ្តល់សេវាអប់រំសេវាកាត់ជាមួយប្រជាពលរដ្ឋនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័ទសុខភាពឧត្តមភាព Team World 3មិនចាំ មិនលេបមិនវះកាត់ក្រនតាលីបបណោហារ៉ាភពជុំបូឌីសេរុំស្បែកសោះស្អាតក្លិនករអូបនិងជឿជៀ